ដល់កោហើយបងអើយ អូណែ2000ណាបងមកល្ងឹត ហាប់បដ ாய் ណែញាក់ អត់ផ្ទាស់បដ ாய் សួស្តីបងប្អូនអរគ្នាជួបគ្នាជាមួយខ្ញុំពូសេងអ្នកបង្កើតទីក្រុមជាន់ខ្ពស់បាទវីដេអូនេះ មកបង្ហាញបងប្អូនមុននឹងផ្កាប់ធុង100%ជាស្ថាពរឥឡូវនៅសល់ខ្លះបងប្អូននៅសល់មួយសបុក2ធុងហើយ2ធុង2សំបុកហើយនឹង2ធុង1សំបុកនេះកំពុងតែបង្ហូរទឹកចេញខ្លះហើយអាធុងនោះដួសហើយហើយនេះនៅចាំមួយធុងនេះទៀតដើម្បីបញ្ចប់មួយធុងនេះគឺត្រូវផ្កាប់ធុងជាស្ថាពរដែរ ហើយនេះជាធុងជាកណ្ដុងបែកបាទគូសេងកាប់ធុងហើយបងប្អូនកាប់ធុងហើយជួបគ្នាជាមួយខ្ញុំនៅឆ្នាំថ្មីកាប់ធុងមិនមែនអឺជួបវិបត្តិអីទេបងប្អូនដោយសារជាប់រវល់បាទជាប់រវល់អត់មានពេលថែអញ្ចឹងកុំឲ្យពួកវាលំបាកជាមួយយើងយើងវាយវាចេញអស់ទៅប៉ុន្តែនេះមិនមែនឡៃឡុងទៅណាណាបងប្អូនអឺ គឺយកទៅឲ្យដៃគូដៃកង់ខ្ញុំគាត់ថែតបាទអ្នកជុលគ្នាលេងចុងចុងសប្តាហ៍ហ្នឹងអ្នកលក់ត្រីក្រឹមចិញ្ចឹមត្រីក្រឹមដូចគ្នាហ្នឹងបាទធានាថែឲ្យបាទឲ្យដូចកូនសម្បុកគាត់អញ្ចឹងបាទហើយទៅដាក់ពីងតឹមគ្នាសនុកម៉ាក់គីឡូខំគ្នាបាទហើយអាទិត្យនេះគឺជួបគាត់ទៀតហើយសងសឹកអាទិត្យមុនអាគីឡូមួយខែ10ថ្ងៃបាទ គីឡូ30ជាងលេងអត់ឈ្នះគាត់អាទិត្យនេះចាប់ទៅ2ហើយឥឡូវនេះគឺលើកទាំងសម្បុកយកទៅឲ្យគាត់ថែតែម្ដងឲ្យគាត់ចិញ្ចឹមតបាទមិនមែនលំលំទេបងប្អូនបាទហើយមែនតើហើយសេរី4ធុងនេះទៀតគឺផ្កាប់ធុងជាស្ថាពរហើយសម្រាប់ឆ្នាំនេះប៉ុន្តែសន្យាថានឹងមកជួបបងប្អូនជាថ្មីម្ដងទៀតនៅឆ្នាំក្រោយបាទឆ្នាំក្រោយហើយនឹងប្រកាសឲ្យបានច្រើនមុខច្រើនពូជ ប៉ុន្តែឆ្នាំក្រោយខែណាអត់តន់ហ៊ានថាទេបងប្អូនចាំមើលតាមស្ថានភាពជាក់ស្ដែងសិនបើសិនជាអាចឆ្លៀតបានអឺនឹងឆាប់ត្រឡប់មកវិញតែបើសិនជាឆ្លៀតអត់តន់កើតរៀងយូរបន្តិច បាទអញ្ចឹងបន្តិចទៀតខ្ញុំនឹងបង្ហាញបងប្អូនតើបងឌីណាគាត់ត្រៀមពីងឬក៏អាងមិនចាំទទួលកូនសម្បុករបស់ខ្ញុំខ្ញុំនឹងបង្ហាញបងប្អូននៅពេលបន្តិចទៀតនេះ ឥឡូវយើងមកដល់ផ្ទះបងឌីណាយហើយនេះអាសបុកធំហ៎បងប្អូនជាង2000ណោះបាទសួស្តីបងបាទនេះបងឌីណាដៃគូដៃកង់ណាពីងណាថាជួយថែឲ្យហ៎ មួយនេះ នេះហ៎ ដាក់ស្មៅទឹកឲ្យមកស្អាត ណែរកណាបានជុលមួយគ្នាថែឲ្យទៀតថែឲ្យទុកជុល ដល់កោហើយបងអើយ អូណែ2000ណាបងមកល្ងឹត ហាប់បដ ாய் ណែញាក់ អត់ផ្ទាស់បដ ாய் តនីឯណាថែថែអស់ពីចិត្តឯណា អត់ចិត្តបង ដើម្បីជុលគ្នា ហ្នឹងចុងឆ្នាំ អោះទៅលក់សិនទៅ មួយមួយមក មួយមកហើយនេះបងប្អូនរកណាបានបងប្អូនអើយនេះព្រៃកាត់ហ្នឹងប្រហែលជាមកនេះហើយព្រៃកាត់ថែឲ្យទៀតដៃគូដៃកង់ឲ្យគាត់ថែទៅចាំធំមកយកលក់បដ ாய் បាទអរគុណបងប្អូនទាំងអស់គ្នាដែលទស្សនាវីដេអូរបស់ខ្ញុំបាទរៀងវល់វល់តិចថ្ងៃនេះ ធ្វើលេងគ្រាន់ចង់ចែករំលែកបទពិសោធន៍បាទការរាប់អានគ្នា មានទៅមានមកបាទជួយគ្នាក្នុងគ្រាមានអាសន្នបាទអញ្ចឹងអឺជួបគ្នាជាមួយខ្ញុំនៅវីដេអូអំពីតៃក្រឹមនាពេលក្រោយបាទក្រោយយ៉ាងឆ្ងាយបន្តិចបងប្អូនបាទបន្តទៀតជូនពរសុខសប្បាយទាំងអស់គ្នា